វិរៈបរិះបាសាលោករីវ៉ាល់ដូថាទូស៊ីអូសេវិនរៀងធ្លាក់ជើងបន្តិចតែគេនៅតែមានចំណុចពិសេសមួយនេះវិរៈបរិះបាសេរណាលោករីវ៉ាល់ដូនៅតែបង្ហាញការកោតសរសើរចំពោះគ្រីស្ទៀនណូរ៉ាល់ដូទូមួយរយៈនេះខ្សែប្រយុទ្ធរបស់មែនស្ទ័រយូណៃតេដរៀងធ្លាក់ជើងបន្តិចក៏ដោយជាការពិតណាស់បន្ទាប់ពីឈានចូលវ័យ37ឆ្នាំរ៉ូណាល់ដូហាក់បង្ហាញសមត្ថភាពមិនបានល្អដូចមុនឡើយចាក់ស្ដែងនៅរដូវកាល2022-2023នេះរកគេទៅតែរកបានមួយក្រុមប៉ុណ្ណោះក្នុងចំណោមការបង្ហាញខ្លួន9ប្រកួតឲ្យ Manchester United កន្លងមកទោះបីយ៉ាងណាក៏ដោយបារ៉ូសសញ្ជាតិប្រេស៊ីលលូរីវ៉ាដូនៅតែលើកសរសើរពី CR7 ហើយលោកថែមទាំងមានប្រសាសន៍ថាខ្សែរុកនេះនៅតែអាចធ្វើរឿងដែលខុសប្លែកពីគេនៅលើទីលានទោះបច្ចុប្បន្នមានវ័យរៀងជ្រេក៏ដោយតើទៅនៅរឿងខាងលើលូរីវ៉ាដូបានមានប្រសាសន៍ពីរ៉ូណាល់ដូយ៉ាងដូចនេះថាខ្ញុំជឿជាក់ថាក៏កំពុងជួបការលំបាកគាត់អាចមានអារម្មណ៍បែបនោះទោះបីបច្ចុប្បន្នគាត់មានវ័យរៀងជ្រេគាត់នៅតែអាចធ្វើរឿងមួយចំនួនដែលមានភាពខុសប្លែកនៅលើទីលានគាត់ជាកីឡាករម្នាក់ដែលខ្ញុំមានការកោតសរសើរខ្លាំងជាកីឡាករអាជីពដ៏អស្ចារ្យពេលដល់ពេលវេលាសមស្របគាត់នឹងចាប់ផ្ដើមធ្វើបានល្អឡើងវិញជើងចាស់ព័រទុយហ្គាល់ម្នាក់បង្ហាប់ថាមេស៊ីគឺជាកីឡាករទី2ដែលខ្លួនសុំហត្ថលេខាបន្ទាប់ពីម៉ារ៉ាដូណាខ្សែប្រយុទ្ធលីអូណែលមេស៊ីបានក្លាយជាកីឡាករទី2ដែលវរៈបរិះព័រទុយហ្គាល់លោកផូឡូហ្វូទ្រេបានសមិទ្ធលេខាបន្ទាប់ពីការរកគ្រាប់បាល់ដ៏អស្ចារ្យមួយអំឡុងពេលប្រកួតទល់ក្រុមបេនហ្វីកាក្នុងក្របខ័ណ្ឌ Champions League កាលពីយប់ថ្ងៃពុធកន្លងទៅទោះបីជាស្មើការប្រកួតបញ្ចប់ទៅដល់លទ្ធផល1-1ទៅនឹងក្រុមបេនហ្វីកាក្នុងពូល A ក៏ដោយតែមេស៊ីបានចូលរួមចំណែកយ៉ាងធំក្នុងការរកគ្រាប់បាល់ដ៏ល្អបំផុតមួយក្រោយពីទទួលបាល់ពីការបញ្ជូនដើម្បីរួមក្រុមកីឡាករណេម៉ាហើយនៅក្រៅពីការប្រកួតនោះលោកហ្វូទ្រេបានបង្ហាញឲ្យដឹងថាមេស៊ីគឺជាកីឡាករទី2ប៉ុណ្ណោះដែលខ្លួនបានទៅសុំហត្ថលេខាបន្ទាប់ពីរបរោះអាសង់ទីនលោកឌីអាហ្គោម៉ារ៉ាដូណាមិនតែប៉ុណ្ណោះលោកហ្វូទ្រេបានបញ្យល់ប្រាប់មូលហេតុដែលគាត់សុំហត្ថលេខាពីមេស៊ីថាខ្ញុំបានមើលឃើញកីឡាករពីរនាក់ប៉ុណ្ណោះដែលល្អជាងខ្ញុំហើយនោះគឺកីឡាករអាសង់ទីនពីររូបនេះឯងលោកបន្ថែមទៀតថាឌីអាហ្គោម៉ារ៉ាដូណាគឺជាកីឡាករតែម្នាក់គត់ដែលខ្ញុំបានសុំហត្ថលេខានៅពេលដែលពួកយើងធ្លាប់ប៉ះគ្នានៅលើទីលានអំឡុង World Cup ឆ្នាំ1987ហើយថ្ងៃនេះខ្ញុំបានសុំពីលីអូមេស៊ីដែលគាត់គឺជាកីឡាករទី2សម្រាប់ខ្ញុំ Man City ជះលុយសាហាវដឹងអត់ថា Haaland ទទួលបានប្រាក់ឈ្នួលខ្ពស់ជាងរ៉ូណាល់ដូនិង Salah បូកបញ្ចូលគ្នាទៅទៀតគឺដល់ទៅខ្សែប្រយុទ្ធ Erling Haaland ត្រូវបានគេរាយការណ៍ថារកបានប្រាក់ឈ្នួលចំនួន 900,000 pound ស្មើនឹងប្រមាណ 998,800 ដុល្លារអាមេរិកក្នុងមួយសប្តាហ៍បន្ទាប់ពីផ្ទេរមកកាន់ Manchester City កាលពីរដូវក្តៅកន្លងទៅ Haaland បានក្លាយជាតារាឆ្នើមដែលកំពុងល្បីល្បាញនៅ Premier League ដែលរកគេរកបានដល់ទៅ19គ្រាប់ហើយក្នុងការបង្ហាញខ្លួន12ប្រកួតធ្វើឲ្យអ្នកគាំទ្រនាំគ្នាកោតសរសើរនឹងសមត្ថភាពរបស់គេជាណាមិញ Manchester City បានចាយលុយផ្តល់ប្រាក់ឈ្នួលដល់ Haaland យ៉ាងច្រើនសន្ធឹកសន្ធាប់ដែលខ្ពស់ជាងប្រាក់ឈ្នួលកំពូលខ្សែប្រយុទ្ធ Cristiano Ronaldo និង Mohamed Salah បូកបញ្ចូលគ្នាទៀតផង Cristiano Ronaldo រកបានប្រាក់ឈ្នួលត្រឹម 515,385 pound ស្មើនឹងប្រមាណ 571,000 ដុល្លារក្នុងមួយសប្តាហ៍នៅ Manchester United កណ្ដាលដែរ Mohamed Salah រកបានខ្ទង់ 350,000 pound ស្មើនឹងប្រមាណ 388,300 ដុល្លារក្នុងមួយសប្តាហ៍គេមិនឲ្យតម្លៃផងលោក Van Basten ចង់ឲ្យកីឡាករ Chelsea រូបនេះឆាប់ចាក់ចេញពីក្លឹបទៅលោក Marco Van Basten បានទទួលខ្សែបម្រើ Hakim Ziyech ចាក់ចេញពីក្លឹប Chelsea នៅរដូវរងាខាងមុខនេះទៅ Ziyech បានបង្ហាញខ្លួនតែពីប្រកួតប៉ុណ្ណោះនៅ Premier League រដូវកាលនេះដែលនៅពីប្រកួតចុងក្រោយលោក Graham Potter បានដាក់ឲ្យគេចូលលេងនោះទេខណៈនោះក៏លេចលឺថា AC Milan និង Manchester United ព្រមទាំង Tottenham Hotspur កំពុងចាប់អារម្មណ៍ចង់បានកីឡាករសញ្ជាតិ Maroc រូបនេះដែរ
ដែលមើលឃើញថាឱកាសចូលលេងរបស់គេមានតិចលោកបានបាស្តែនបាននិយាយថាមានទីផ្សារមួយទៀតចិត្តនឹងមកដល់ហើយវាពិតជាគួរឲ្យអាម៉ាស់ណាស់ស៊ីជិចគឺជាកីឡាករដ៏អស្ចារ្យម្នាក់ពួកយើងគួរបានមើលកីឡាករដូចជាគេលេងពួកយើងមើលទូរទស្សន៍ដើម្បីមនុស្សដូចគេពួកយើងមើលនឹងទៅកីឡាឋានដើម្បីមើលកីឡាករដូចគេវាពិតជាគួរឲ្យអាណិតសម្រាប់បាល់ទាត់ទាំងមូលដែលគេអង្គុយនៅក្អីបំរងបើសិនកីឡាករប្រភេទដូចគេមិនមាននាទីចូលលេងទេវាមិនល្អសម្រាប់បាល់ទាត់នោះឡើយក្លឹបគួយភ្ញាក់ផ្អើលមួយកំពុងត្រៀមខ្លួនទិញយករ៉ូណាល់ដូចេញពីមែនយូនៅទីផ្សារខែមករាខាងមុខអនាគតរបស់ខ្សែប្រយុទ្ធគ្រីស្ទៀណូរ៉ូណាល់ដូនៅតែមិនច្បាស់លាស់នៅឡើយទេបន្ទាប់ពីកីឡាករជាប៉ូទុយហ្គាល់បានព្យាយាមជាច្រើនលើកដើម្បីអាចចាក់ចេញពីក្រុមមែនជេស្ទ័រយូណៃតេដនៅរដូវក្តៅនេះតែមិនបានសម្រេចទោះជាយ៉ាងណាក៏ដោយរ៉ូណាល់ដូនៅតែមានឱកាសដើម្បីអាចចាក់ចេញពីក្រុមសេចក្រហមជាថ្មីម្ដងទៀតបន្ទាប់ពីក្រុមទូគីកាឡាតាសារាយត្រូវបានគេរាយការណ៍ថាកំពុងចាប់អារម្មណ៍យ៉ាងខ្លាំងក្នុងការចាត់លេខាលើរូគីនៅពេលទីផ្សាររ៉ូណាល់ដូបើកឡើងវិញចេះស្ដាយនេះបញ្ជាក់តាមរបាយការណ៍មួយនៅប្រទេសទូគីដែលបានបង្ហាញឲ្យដឹងថាក្លឹបមូលដ្ឋាននៅទីក្រុងអ៊ីស្តង់ប៊ុលនឹងអាចចាត់លេខាលើរ៉ូណាល់ឆ្នាំប៉ូទុយហ្គាល់នៅក្នុងទីផ្សាររ៉ូណាល់ដូកីឡាករនៅរដូវរងាខាងមុខនេះជាមួយនឹងការផ្ដល់ជូនសំណើដ៏ធំមួយគួរឲ្យដឹងថាក្លឹបកាឡាតាសារាយបច្ចុប្បន្នស្ថិតនៅក្នុងចំណាត់ថ្នាក់លេខ4ក្នុងតារាងក្របខ័ណ្ឌ Turkish Super League ហើយពួកគេនៅតែមានបំណងចង់ចុះតលេខាលើជម្រើសកីឡាករថ្មីបន្ថែមទៀតក្រោយពីរដូវក្តៅកន្លងទៅពួកគេបានធ្វើការផ្លាស់ប្តូរសម្រាប់កីឡាករឆ្នាំដូចជា Mauro Icardi, Lucas Torreira និង John Mata រួចទៅហើយនោះLiverpool អាចងាកទៅរកតារាឆ្នាំ3យានរូបនេះវិញបើសិនតាមយក Bellingham មិនបានថ្មីនេះក្លឹបហងក្រហមលីវើពូលត្រូវបានគេរាយការណ៍មកថាបានត្រៀមផ្លូវក្រោយរួចស្រេចហើយក្នុងការបដូរគោលដៅរបស់ពួកគេទៅរកតារាឆ្នើមរបស់ក្រុមបេយ៉ាមនិចវិញប្រសិនបើមិនអាចចេះកុងត្រានាំយកខ្សែបម្រើឆ្នើមជួយបូលីងហាមពីក្រុមបូរ៉ូស៊ីដតម៉ាន់ចេះស្ដាយលីវើពូលត្រូវបានគេចាត់ទុកថាជាក្លឹបមួយក្នុងចំណោមក្លឹបធំៗជាច្រើនទៀតដែលកំពុងប្រជែងដើម្បីចុះតលេខាលើបូលីងហាមនៅរដូវក្តៅឆ្នាំក្រោយខណៈពេលដែលពួកគេកំពុងចង់ពង្រឹងជំរឿននៅតំបន់បម្រើរបស់ខ្លួនបន្ថែមទៀតតែទោះជាយ៉ាងណាក៏ដោយបើយោងតាមការចុះផ្សាយពី The Mirror ក្នុងពេលថ្មីនេះបានបង្ហាញថាក្លឹបហងក្រហមក៏បានត្រៀមខ្លួនរួចស្រេចផងដែរដើម្បីងាកទៅរកខ្សែបម្រើ Jamal Musiala ចំណុចវិញបើពួកគេខកខានក្នុងការនាំយកកីឡាករជាតិអង់គ្លេសមកកាន់ទឹកដី Anfield នោះគួរឲ្យដឹងថា Musiala ដែលមានវ័យ19ឆ្នាំរូបនេះកំពុងតាក់ទាញចំណាប់អារម្មណ៍ពីសំណាក់ក្លឹបធំៗនៅទូទាំងទ្វីបអឺរ៉ុបបន្ទាប់ពីគេបានបង្ហាញផ្លេចធ្លោដែលអាចរកបាន22គ្រាប់និងអាស៊ី13លើកក្នុងការបង្ហាញខ្លួន90ប្រកួតឲ្យក្រុម Bayern មានរឿងអីនឹងរ៉ូដូកំពុងតែចាប់ផ្ដើមក្តៅស្រលាញ់ជាមួយនឹងលោកថេនហាក់លើរឿងនេះហើយខ្សែបញ្ជាក្លឹបមែនជាសញ្ញាធាតកីឡាករគ្រីស្ទៀណូរ៉ូដូត្រូវបានគេរាយការណ៍កំពុងតែមានអារម្មណ៍មិនសប្បាយចិត្តឡើយក្នុងការលេងក្រុមការដឹកនាំរបស់លោកអេរិកថេនហាក់ជាការពិតណាស់នៅក្នុងទីផ្សាររ៉ូដូកីឡាកររដូវក្តៅដែលបញ្ចប់ទៅថ្មីនេះគឺរ៉ូដូក៏មានបំណងចង់ចាក់ចេញពីមែនយូដូចគ្នាដើម្បីចូលរួមជាមួយក្លឹបដែលមានការអេលេង Champions League ប៉ុន្តែមិនបានជោគជ័យក្នុងការផ្លាស់ប្ដូរទ្រនំប៉ុន្តែមកទល់នឹងពេលនេះអនាគតរបស់គេក៏នៅតែបន្តស្ពិចស្រពិលដូចគ្នាបើយោងទៅតាមការចុះផ្សាយរបស់ The Times បានលើកឡើងថារ៉ូដូមិនសប្បាយចិត្តនឹងលេងក្រុមរងនំរបស់លោក Ten Hag ជាពិសេសរូគេមិនពេញចិត្តរបៀបនៃការរៀបចំការវឹកហាត់របស់លោកថាមិនច្បាស់លាស់ទើបក្រុមទទួលលទ្ធផលចាញ់ធ្ងន់ធ្ងរក្រុមធ្វើជើង Manchester City និង Brentford មូស្គូកីឡាករវ័យក្មេងឆ្នាំនឹងចូលរួមកំពូលព្រឹត្តិការណ៍ World Cup 2022ជាលើកដំបូងខាងក្រោមនេះជាកីឡាករវ័យក្មេងឆ្នាំទាំង10រូបដែលនឹងចូលរួមក្នុងកំពូលព្រឹត្តិការណ៍ World Cup ជាលើកដំបូងពលគឺនៅក្នុងព្រឹត្តិការណ៍ World Cup 2022នៅប្រទេសកាតាដែលនឹងធ្វើឡើងនៅថ្ងៃទី20ខែវិច្ឆិកាដល់ថ្ងៃទី18ខែធ្នូឆ្នាំ2022ខាងមុខនេះតែម្ដង1. Vinicius Junior ខ្សែបញ្ញត្តិជម្រើសជាតិប្រេស៊ីលវ័យ22ឆ្នាំកំពុងលេងឲ្យក្លឹប Real Madrid មានតម្លៃខ្លួន120លានអឺរ៉ូ 2. Pedri ខ្សែបម្រើជម្រើសជាតិអេស្ប៉ាញវ័យ19ឆ្នាំកំពុងលេងឲ្យ Barcelona មានតម្លៃខ្លួន90លានអឺរ៉ូ
3 Jude Bellingham ខ្សែបម្រើជម្រើសជាតិអង់គ្លេសវ័យ19ឆ្នាំកំពុងលេងឲ្យក្លឹប Borussia Dortmund មានតម្លៃខ្លួន90លានយូរ៉ូ4 Phil Foden ខ្សែបម្រើជម្រើសជាតិអង់គ្លេសវ័យ22ឆ្នាំកំពុងលេងឲ្យក្លឹប Manchester City មានតម្លៃខ្លួន90លានយូរ៉ូ5 Dusan Vlahovic ខ្សែប្រយុទ្ធជម្រើសជាតិ Serbia វ័យ22ឆ្នាំកំពុងលេងឲ្យក្លឹប Juventus មានតម្លៃខ្លួន85លានយូរ៉ូ6 Jamal Musiala ខ្សែប្រយុទ្ធជម្រើសជាតិអាល្លឺម៉ង់វ័យ19ឆ្នាំកំពុងលេងឲ្យ Bayern Munich មានតម្លៃខ្លួន80លានយូរ៉ូ7 Aurelien Tchouameni ខ្សែបម្រើជម្រើសជាតិបារាំងវ័យ22ឆ្នាំកំពុងលេងឲ្យ Real Madrid មានតម្លៃខ្លួន80លានយូរ៉ូ8 Federico Valverde ខ្សែបម្រើជម្រើសជាតិអ៊ុរ៉ាហ្គាយវ័យ24ឆ្នាំកំពុងលេងឲ្យ Real Madrid មានតម្លៃខ្លួន80លានយូរ៉ូ9 Anthony ខ្សែប្រយុទ្ធជម្រើសជាតិប្រេស៊ីលវ័យ22ឆ្នាំកំពុងលេងឲ្យក្លឹប Manchester United មានតម្លៃខ្លួន75លានយូរ៉ូ10 Rafael Leao ខ្សែប្រយុទ្ធជម្រើសជាតិប៉ូទុយហ្គាល់វ័យ23ឆ្នាំកំពុងលេងឲ្យក្លឹប AC Milan មានតម្លៃខ្លួន70លានយូរ៉ូខាន់ឌីថាបាក់ឡាកូមែនយុគនេះមកលេងឲ្យអាសេណលម្លេះនឹងឈានដល់ចំណុចកំពូលពិតពិតកីឡាករចាស់ថ្មីរបស់ក្លឹប Manchester United ជាច្រើននៅរដូវកាលនេះហាក់ទទួលរងការរិះគន់ជាបន្តបន្ទាប់បើល្អក៏ល្អតែមួយប្រាវហើយក៏ស្ងាត់ទៅវិញតែបើរងការរិះគន់គឺជាប់សឹងគ្រប់ការប្រកួតចេះស្ដាយលោក Jason Candy ជាអ្នកវិភាគបាល់ទាត់មួយរូបបាននិយាយអំពីតំបន់ខាងលើថាបើចំណែកនៃក្លឹបសេក្រហមមកលេងឲ្យក្លឹបកំភ្លើងថ្មអាសេណលម្លេះនឹងមិនដឹងថាល្អប៉ុណ្ណាទេជាការលើកឡើងអំពី Jadon Sancho ដែលខ្សែបញ្ជាស្លាប់ជាអង់គ្លេសធ្វើបានល្អឡើយនៅក្នុងការប្រកួតទល់ក្លឹប10 Omonia Nicosia កាលពីថ្ងៃប្រហោះកន្លងទៅនេះកីឡាករវ័យ22ឆ្នាំស្ថិតនៅតម្លៃផ្ទេរ73លានផោនកាលពីឆ្នាំមុនហើយមិនទាន់រកឃើញចំណុចដ៏ល្អពិតប្រាកដរបស់គេឡើយមកដល់ចំណងគ្រូថ្មីRick Ten Hag ចំណាននាយលើប៉ុស Talk Sport លោក Candy ថានឹងហើយបើគេមក Arsenal គេប្រកាសជារកឃើញបិចល្អខ្លួនឯងពេលលើនេះគេនៅក្មេងហើយមិនទាន់អាចនិយាយថាអាជីពរបស់គេត្រូវដល់ឈានដល់ចំណុចបញ្ចប់ត្រឹមប៉ុណ្ណឹងអីនេះទេគេមិនទាន់សម្របខ្លួននេះជាក្លឹបដ៏ធំជាការផ្ទេរតម្លៃខ្ពស់ហើយគ្រប់យ៉ាងមិនទាន់កាត់ឡើងល្អសម្រាប់គេលោកបន្ត Man U ត្រូវតែអត់ធ្មត់គ្រាន់ថាបើអ្នកដាក់ Sancho ឲ្យមកលេងនៅ Arsenal ជាក្លឹបដែលផ្លាស់ប្ដូរទាំងស្រុងនៅ12ខែចុងក្រោយប្រកាសណាស់នឹងឃើញ Sancho ប្លែកពីគ្នាមិនខានគេត្រូវប្រឈមរឿងជាច្រើនទាំងក្លឹបនេះក៏ធ្វើបានល្អពីចុងក្រោយរំលឹកថាស្ថិតិរដូវកាល 2022-2023 សម្រាប់កីឡាករអង់គ្លេសបង្ហាញខ្លួនសរុប10ប្រកួតរកបាន3គ្រាប់កីឡាករព័រទុយហ្គាល់មួយរូបអាចនឹងអវត្តមានពី World Cup ដោយសាររបួសកីឡាករម្នាក់របស់ក្រុមជម្រើសជាតិព័រទុយហ្គាល់នឹងខកខានចូលរួមព្រឹត្តិការណ៍ FIFA World Cup 2022ដោយសារគេត្រូវទទួលការវះកាត់របួសកជើងកីឡាករវ័យ22ឆ្នាំ Pedro Neto បានរងរបួសកជើងអំឡុងពេលការប្រកួតដែល Wolves បរាជ័យ 2-0 ក្រោមទ្វេជើងរបស់ West Ham កាលថ្ងៃសៅរ៍សប្តាហ៍មុនហើយគេត្រូវបានបដូរចេញក្រោយលេងបាន24នាទី Neto ទទួលបានឱកាសបង្ហាញខ្លួន3ប្រកួតឲ្យក្រុមជម្រើសជាតិព័រទុយហ្គាល់ហើយគេក៏មានឈ្មោះក្នុងបញ្ជីសម្រាប់ការប្រកួត UEFA Nations League ផងដែរកាលពីចុងខែកញ្ញាកន្លងទៅការប្រកួត World Cup នឹងធ្វើឡើងចន្លោះពីថ្ងៃទី20ខែវិច្ឆិកាដល់ថ្ងៃទី18ខែធ្នូនៅប្រទេសកាតាគណៈព័រទុយហ្គាល់ស្ថិតនៅក្នុងពូល A ដែលត្រូវជួបតតាំងជាមួយហ្គាណាអ៊ុរ៉ាហ្គាយនិងកូរ៉េខាងត្បូងអេយ៉ាអ្នកនិយាយច្បាស់ថាខ្សែប្រយុទ្ធរបស់ណាប៉ូលីរុកនេះអាចនឹងផ្លាស់មកមែនយូឬអេវើតន នៅឆ្នាំក្រោយយោងតាមភ្នាក់ងារកីឡាករលោកអាឡេសានដ្រូមុនហ្វ្រេកូឡាបានដឹងថាខ្សែប្រយុទ្ធ Hervin Lozano អាចនឹងផ្លាស់ទៅកាន់ Manchester United ឬអេវើតននៅរដូវក្តៅឆ្នាំក្រោយដែលរូគេគ្រោងចាក់ចេញពីណាប៉ូលីនៅខាងវិទ្យាណាឆ្នាំ2023ខាងមុខនេះ
លោក Montfrey Cola បានលើកឡើងថាកីឡាករ Lozano មានបំណងប្រាថ្នាចង់លេងឲ្យក្លឹបដ៏ធំបំផុតមួយក្នុងប្រទេសអង់គ្លេសលោកបានថ្លែងទាក់ទងនឹងរឿងខាងលើប្រាប់ Sport Witness យ៉ាងដូចនេះថានៅខែមិថុនាខាងមុខនេះ Lozano នឹងចាក់ចេញតាមកំណត់របស់ខ្ញុំដែរប្រកាសរកបានជាង4លាននៅ Napoli ទោះបីជាគាត់សប្បាយចិត្តដែលបានមកទីនេះក៏ដោយគាត់មិនដែលលាក់បាំងថាគាត់ប្រាថ្នាចង់ទៅក្លឹបកំពូលនៅអង់គ្លេសទេទោះបីជាពេលនេះគាត់ប្រហែលជាដឹងថា Napoli ជាក្លឹបកំពូលមួយក៏ដោយភ្នាក់ងារបន្ថែមថាគណៈពេលដែលខ្សែប្រយុទ្ធមិចសិចសរសើរបាសេឡូណានិង Real Madrid ប៉ុន្តែអាចនឹងទៅ Premier League ច្រើនជាងក៏មិនដែលលាក់បាំងថាគាត់ស្រឡាញ់បាសេឡូណានិង Real Madrid ទេប៉ុន្តែលុះត្រាតែ Ancelotti ធ្លាក់ក្នុងឡុងស្នេហ៍របស់គាត់ម្ដងទៀតក៏គ្មានទីផ្សារទេខ្ញុំគិតថាអាចទៅ Manchester United ឬ Everton អាចចរចា Lozano វ័យ27ឆ្នាំបញ្ជូនបាល់ឲ្យមិត្តរួមក្រុមបញ្ចប់ទីបានត្រឹមតែមួយដងប៉ុណ្ណោះក្នុង9ប្រកួតនៅក្នុងការប្រកួតទាំងអស់ក្នុងរដូវកាលនេះសម្រាប់ Napoli កីឡាករអន្តរជាតិមិចសិចរូបនេះត្រូវបានភ្ជាប់ទៅ Goodison Park នៅពេលដែល Carlos Ancelotti ដឹកនាំនៅ Everton អ្នកចារសេចក្ដីទូលីរូបនេះត្រូវបានគេរាយការណ៍ថាចង់ជួប Lozano ម្ដងទៀតបន្ទាប់ពីធ្លាប់ធ្វើការជាមួយគ្នាម្ដងនៅ Napoli សូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា